យករដ្ឋមន្ត្រីថៃថ្មីមកបំពេញទស្សនកិច្ចផ្លូវការលើកទី1នៅកម្ពុជានិងដំបូងគេក្នុងតំបន់អាស៊ីចាប់តាំងពីឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីទី30បើតាមក្រសួងការបរទេសកម្ពុជាបានប្រកាសក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារថាតបតាមការអញ្ជើញរបស់នាយករដ្ឋមន្ត្រីថ្មីរបស់ប្រទេសកម្ពុជាសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីថៃលោកស្រេតថាថាវីស៊ិនបានមកបំពេញទស្សនកិច្ចផ្លូវការលើកដំបូងនៅកម្ពុជានៅថ្ងៃទី28ខែកញ្ញាឆ្នាំ2023នេះនេះបើយោងតាមការចេញផ្សាយដោយសារព័ត៌មានស៊ីនហួរដើម្បីទទួលបានដំណឹងថ្មីៗពីសារព័ត៌មានត្រយ៉ងសូមស្វែងរកត្រយ៉ងញូនៅលើ Telegram និងចុចជួនជាការស្រេចសេចក្តីថ្លែងការណ៍បាននិយាយថានៅក្នុងដំណើរទស្សនកិច្ចរយៈពេល1ថ្ងៃនៅរាជធានីភ្នំពេញលោកស្រេតថានិងសម្ដេចហ៊ុនម៉ាណែតនឹងជួបពិភាក្សាទ្វេភាគីសម្ដៅរៀបចំផែនការសកម្មភាពដើម្បីពង្រឹងនិងពង្រីកវិសាលភាពទូលំទូលាយនៃទំនាក់ទំនងផលប្រយោជន៍ទៅវិញទៅមកក្រោមក្របខ័ណ្ឌទ្វេភាគីនិងពហុភាគីសេចក្តីថ្លែងការណ៍បានបន្ថែមថាលោកទាំងពីរនឹងផ្លាស់ប្តូរទស្សនៈលើបញ្ហាក្នុងតំបន់និងអន្តរជាតិដែលមានចំណាប់អារម្មណ៍នឹងការប្រួយបារម្ភរួមគ្នាលើសពីនេះមេដឹកនាំទាំងពីរនឹងចូលរួមក្នុងពិធីប្រគល់ជូនមជ្ឈមណ្ឌលសម្ចតនិងស្ដារនីតិសម្បទាសម្រាប់ជនរងគ្រោះដោយអំពើការជួញដូរមនុស្សនិងក្រុមជនងាយរងគ្រោះផ្សេងទៀតក្នុងក្រុងប៉ោយប៉ែតដែលជាផ្នែកនៃគំនិតដូចផ្ដើមកិច្ចសហប្រតិបត្តិការទ្វេភាគីផងដែរសូមអរគុណចំពោះការគាំទ្រ Top News